ដោយសិទ្ធិមនុស្សអន្តរជាតិក្រុមមានរបបក្រុងភ្នំពេញអំពីផលវិបាកកាន់តែធ្ងន់ជាងបាត់ត្រឹម EBA 20% រួមនឹងព័ត៌មានមួយចំនួនទៀត លោកអ្នកនាងជាទីមេត្រីព្រះសង្ឃចំនួន 6 អង្គដែលគង់នៅវត្តមួយចំនួនក្នុងរាជធានីភ្នំពេញ កំពុងភៀសប្រកាយដោយព្រួយបារម្ភពីសុវត្ថិភាពបន្ទាប់ពីបានចូលរួមសកម្មភាពតវ៉ា ទាមទារឲ្យដោះលែងលោករងឈុនប្រធានសហភាពសហជីពកម្ពុជាដែលកំពុងជាប់ពន្ធនាគារព្រៃសរអ្នកក្លំមើលសិទ្ធិមនុស្សបារម្ភពីស្ថានភាពនៃការភ័យខ្លាចនាំឲ្យភៀសប្រកាយនេះក្នុងគ្រាដែលប្រសង់ចូលរួមសកម្មភាពសង្គមដែលធានាដោយរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាបាទអ្នកស្រីខែសនងរីកាអំពីរឿងនេះ ព្រះសង្ឃដែលបានភៀសប្រកាយបានឲ្យអាស៊ីសេរីដឹងថាប្រតិជនព្រួយបារម្ភពីសុវត្ថិភាពបន្ទាប់ពីបានឃើញអាជ្ញាធរនិងមន្ត្រីសង្ឃរាជធានីភ្នំពេញចាប់បញ្ជូនព្រះសង្ឃសមាជិកខ្មែរថាវរៈត្រឡប់ទៅខេត្តបាត់ដំបងវិញហើយប្រមានមិនឲ្យចូលរួមសកម្មភាពតស៊ូមតិទាមទារដោះលែងលោករងឈុន ព្រះសង្ឃមួយអង្គដែលគង់នៅវត្តមួយក្នុងរាជធានីភ្នំពេញក្នុងចំណោមព្រះសង្ឃភៀសប្រកាយ 6 អង្គសូមលាក់ព្រះនាមឲ្យដឹងនៅយប់ថ្ងៃទី 5សីហាថាប្រតិជនបានចូលរួមសកម្មភាពតវ៉ាទាមទារដោះលែងលោករងឈុន 3 ថ្ងៃជាប់គ្នាចាប់ពីថ្ងៃទី 1ដល់ថ្ងៃទី 3ខែសីហាដោយព្រះអង្គជ្រាបពីដំរីនៃការធ្វើទុកបុកម្នេញទៅលើព្រះសង្ឃទើបព្រះសង្ឃ 6 អង្គមិនហ៊ានចូលវត្តនិងកិច្ចប្រកាយផ្អាកចូលរួមការតវ៉ាមួយគ
tam pa mang jeung nung pa ba rieng phlai ki kok jeung da ba na yum dae thma de thue sakamphiep man 2 3 ngai nung vi vi tha pa ba anya thoe ki mon ao jeung chou ruom hai khoeng yuvachuan nung kwat to va khlang khlan na pan da to jeung thue mon chnas puok anya thoe ki kwat khang ki thue tuk bong mon ning tam sakamphiep dae mue khoeng yum hai jeung pa sang ko ki mon ao jeung chou ruom do pe yuk mon nung ki tuol ki chap ve ai tuk sarai tae vi sakamphiep nung vi thue ao puok thma nung vi ជាប្រកាយចេញពីវត្តនីមួយៗគ្រប់អង្គហ្នឹងក្តីបារម្ភនេះបន្ទាប់ពីមន្ត្រីសង្ឃនិងអាជ្ញាធរបានបញ្ជូនព្រះសង្ឃឯកគ្រេតនិងព្រះសង្ឃជាសមាជិកខ្មែរថៅរៈ8អង្គត្រឡប់ទៅខេត្តបាត់ដំបងវិញកាលពីរសៀលថ្ងៃទី5ខែសីហាមន្ត្រីសង្ឃរាជធានីភ្នំពេញបានឃាត់ប្រកាយព្រះសង្ឃទាំង8អង្គនៅវត្តនុនមនីរាមហៅវត្តឋានក្នុងខណ្ឌចំការមនៅពេលព្រះអង្គកំពុងគង់នៅដើម្បីចូលរួមធ្វើបាតកម្មជាមួយក្រុម
តាក់ទងទៅនឹងដំណឹងពីការភៀសប្រកាយនេះជំនួយការព្រះមេគុណរាជធានីភ្នំពេញព្រះតេជគុណសំអូនមានថេរដីកាថាព្រះអង្គពុំបានដឹងថាព្រះសង្ឃអង្គណាបាត់ព្រះកាយឬភៀសព្រះកាយនោះទេចំណែកព្រះសង្ឃទាំង8អង្គត្រូវបានមន្ត្រីសង្ឃបញ្ជូនទៅខេត្តបាត់ដំបងវិញព្រោះតែព្រះសង្ឃទាំងនោះបានចាក់ចេញពីវត្តនៅក្នុងរដូវចូលវស្សាប្រះចាក់ធម៌វិន័យថ្វីបើអះអាងពីចំណាត់ការលើព្រះសង្ឃយ៉ាងនេះក្តីក្រុមយុវជនដែលទៀមទាដោះលែងលោករងឈុនថ្កោលទោសចំពោះទង្វើរបស់អាជ្ញាធរនេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពសំដាយមតិរបស់ព្រះសង្ឃដោយខុសច្បាប់នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាលោកទទួលបានព័ត៌មានពីការភ័យព្រួយពីសុវត្ថិភាពរបស់ព្រះសង្ឃទាំងនោះដែរលោកពន្យល់ថាសកម្មភាពណាមួយនៅក្នុងរូបភាពរារាំងព្រះសង្ឃមិនឲ្យចូលរួមនេះគឺជាការរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងព្រះសង្ឃដែលបានធានាដោយរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិលោកបញ្ជាក់ថារីឯការយកធម៌វិន័យមកដាក់គំនាបព្រះអង្គនេះទៀតសោតគ្រាន់តែជាហេតុផលមួយប៉ុន្តែមិនគួរឲ្យព្រះសង្ឃមានការភ័យខ្លាចបែបនេះឡើយអញ្ចឹងបញ្ហានេះគួរតែមានការសម្របសម្រួលណាមួយដោយសន្តិវិធីទៅដើម្បីកុំឲ្យព្រះអង្គទាំងអស់ហ្នឹងមានអារម្មណ៍ភ័យខ្លាចឬក៏ភៀសប្រកាយចេញណាព្រោះអានេះបើនិយាយផ្លូវច្បាប់វាមិនទាន់មានអីនឹងខុសតើតើទៅបញ្ហាផ្លូវច្បាប់ទេអញ្ចឹងហើយគឺចង់ឲ្យមានការដោះស្រាយនីឬក៏ការសម្របសម្រួលដើម្បីកុំឲ្យមានការភ័យខ្លាចហើយមានការភៀសប្រកាយអញ្ចឹងគឺវាជារឿងមួយដែលមិនល្អទេហ្នឹងហើយតែគួរតែមានការដោះស្រាយនឹងយ៉ាងម៉េចដើម្បីឲ្យដើរតាមពុទ្ធអវត្តទៅទី2គឺគោរពប្រសាងក្នុងនាមសិទ្ធិពលរដ្ឋដែរទៅដូចយ៉ាងម៉េចឲ្យរលូនទៅបានទាំងផ្នែកពុទ្ធសាសនាទាំងផ្នែកពុទ្ធចក្រនៅបានព្រះសង្ឃខ្មែរថាវរៈទាំង8អង្គគង់នៅខេត្តបាត់ដំបងបាននិមន្តចូលធ្វើបាតកម្មជាមួយក្រុមយុវជននិងពលរដ្ឋទៀមទាឲ្យតុលាការដោះលែងប្រធានសហភាពសហជីពកម្ពុជាលោករងឈុនតាំងពីថ្ងៃទី1ខែសីហារហូតមកសមាជិកក្រុមខ្មែរថាវរៈយុវតីឈឿនដារាវីឲ្យដឹងថាព្រះសង្ឃដែលបានភៀសប្រកាយនឹងមិនអាចតាក់ទងបានសរុប6អង្គក្នុងនោះមានព្រះនាមសឹមសវណ្ណឌីនិងព្រះតេជគុណប៊ូបេត
រួមទាំងព្រះសង្ឃ4អង្គផ្សេងទៀតដែលបាត់ព័ត៌មានភៀសព្រះកាយផ្អាកចូលរួមតវ៉ាដើម្បីសុវត្ថិភាពចានីខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីក្រុមសមាជិកសភាអាស៊ានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី5ខែសីហាដោយថ្កោលទោសរបបក្រុងភ្នំពេញចំពោះការចាប់ខ្លួនមេដឹកនាំសហជីពនិងជាអ្នកការពារសិទ្ធិមនុស្សគឺលោករងឈុនសមាជិកសភាអាស៊ានថារបបលោកហ៊ុនសែនគួរតែដោះស្រាយទុកកង្វល់ពលរដ្ឋមិនមែនចាប់ខ្លួនអ្នកការពារសិទ្ធិពលរដ្ឋនោះទេទោះជាយ៉ាងណាក្រសួងយុត្តិធម៌ថាករណីនេះគឺជាការអនុវត្តច្បាប់បាទលោកសេចក្ដីមន្ត្រីរាយការណ៍អំពីរឿងនេះអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR អំពាវនាវដល់អាជ្ញាធរកម្ពុជាឲ្យដោះលែងលោករងឈុនជាបន្ទាន់និងទម្លាក់ចោលរាល់ការចោទប្រកាន់ប្រឆាំងនឹងមេដឹកនាំសហជីពរូបនេះដោយឥតលក្ខខណ្ឌអង្គការដែលប្រមូលផ្ដុំដោយសមាជិកសភាក្នុងតំបន់អាស៊ីអាគ្នេយ៍នេះក៏ទាមទារឲ្យរបបលោកហ៊ុនសែនបញ្ឈប់ការបង្ក្រាបលើអ្នកទាំងឡាយណាដែលលើកឡើងពីទុកកង្វល់របស់ខ្លួនដែរសមាជិកសភាហ្វីលីពីនអ្នកស្រីសារ៉ាអេឡាកូលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថាលោករងឈុនទទួលរងទណ្ឌកម្មដោយសារតែគាត់បានធ្វើអ្វីដែលរដ្ឋាភិបាលកម្ពុជាមិនចង់ធ្វើគឺការដោះស្រាយទុកកង្វល់របស់ប្រជាពលរដ្ឋរឿងដីធ្លីនិងជីវភាពរស់នៅការចាប់និងការឃុំខ្លួនលោករងឈុនឆ្លុះបញ្ចាំងពីបរិយាកាសបង្ក្រាបយ៉ាងធ្ងន់ធ្ងរទៅលើអ្នកការពារសិទ្ធិមនុស្សដែលបំពេញការងាររបស់ខ្លួននៅក្រោមរបបលោកហ៊ុនសែនពលរដ្ឋកម្ពុជាគ្រប់រូបត្រូវតែមានសិទ្ធិបញ្ចេញនូវទុកកង្វល់របស់ពួកគេដោយមិនភ័យខ្លាចចំពោះការសងសឹកលោករងឈុនត្រូវតែទទួលបានការដោះលែងនិងទម្លាក់ចោលនូវបទចោទប្រកាន់ជាបន្ទាន់ចំណែកសមាជិកសភាអង្គការ APHR និងជាអតីតសមាជិកសភាថៃលោកចំណានច័ន្ទរឿងមានប្រសាសន៍ថាប្រជាពលរដ្ឋក្រីក្រនិងងាយរងគ្រោះកំពុងប៉ះពាល់ខ្លាំងដោយសារវិបត្តិជំងឺ COVID-19 ដូច្នេះរដ្ឋាភិបាលកម្ពុជាមិនគួរទៅចាប់អ្នកដែលចេញមុខជួយប្រជាពលរដ្ឋរងគ្រោះដូចជាលោករងឈុននោះទេលោកថារដ្ឋាភិបាលកម្ពុជាគួរតែយកចិត្តទុកដាក់លើការធានាសុវត្ថិភាពសន្តិសុខសង្គមដល់ប្រជាពលរដ្ឋនិងស្ដារសេដ្ឋកិច្ចឡើងវិញក្រោយពីវិបត្តិជំងឺ COVID-19 នេះអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR ចាត់ទុកករណីចាប់ខ្លួនលោករងឈុននេះថាជានិន្នាការគួរឲ្យព្រួយបារម្ភនៃការបង្ក្រាបឥតឈប់ឈរទៅលើសង្គមស៊ីវិលស្ថាប័នព័ត៌មានឯករាជ្យនិងអ្នកនយោបាយប្រឆាំងនៅកម្ពុជាតែទោះយ៉ាងណាក្តីរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនថ្លែងតបថាវិធានការច្បាប់លើលោករងឈុនមានមូលដ្ឋានច្បាស់លាស់ផ្អែកលើអង្គហេតុនិងអង្គច្បាប់លោកបញ្ជាក់ថាការតវ៉ានិងទាមទារទាំងឡាយនឹងមិនមានឥទ្ធិពលលើតុលាការនោះទេមតិយោបល់តែមួយគត់ក្នុងការការពារលោករងឈុនគឺមានតែការចូលរួមក្នុងដំណើរការតិវិធីតុលាការហើយធ្វើការការពារខ្លួនតាមផ្លូវច្បាប់ដើម្បីបញ្ជាក់ថាគាត់ពិតមានពីរដ្ឋដោយការចោទចំណែកការតវ៉ាការរិះគន់ការទាមទារឲ្យដោះលែងឬលើកលែងការចាប់ប្រកាន់នេះនោះគឺថាมันអាចទៅរួចបានទេហើយក៏មិនមានអធិបុលអ្វីទៅលើតុលាការដែលជាស្ថាប័នឯករាជ្យនោះដែរបាទទោះបីជាមន្ត្រីជាន់ខ្ពស់ក្រសួងយុតិធម៌បោះស្រាយបែបនេះក៏ដោយក៏ក្រមប្រជាពលរដ្ឋយុវជនក្រមគ្រូបង្រៀននិងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនៅតែជឿជាក់ថាករណីនេះជាការបង្ក្រាបលើសិទ្ធិសេរីភាពបច្ចេកវិទ្យាមិនមែនជាការអនុវត្តតាមច្បាប់នោះឡើយពួកគេបន្តទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងលោករងឈុនជាបន្ទាន់ព្រោះការចាប់ខ្លួនលោករងឈុនមានន័យស្មើនឹងការចាប់ខ្លួនប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់ទឹកដីនិងយុត្តិធម៌សង្គមយ៉ាងដូចនោះដែរអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាថ្លែងថាទង្វើរបស់លោករងឈុនមិនមានអ្វីខុសច្បាប់ឬដល់ថ្នាក់ចាប់ខ្លួននោះទេក៏ប៉ុន្តែដោយសារតែលោកជាចលករនយោបាយដែលអាចទាញទម្លាក់ប្រជាប្រិយភាពរបស់រដ្ឋាភិបាលទើបអាជ្ញាធរចាប់ខ្លួនលោកបើតាមពិតទៅវាអត់ខុសទាំងគោលការណ៍ច្បាប់អីទេបើសិនបើលោករងឈុនគាត់និយាយខុសអាជ្ញាធរមានសមត្ថកិច្ចគ្រាន់តែឲ្យគាត់ធ្វើការកែតម្រូវទៅបានតែអានឹងគោលការណ៍ច្បាប់យើងអានេះជាដាក់បន្ទុកឬក៏ជាដាក់សម្ពាធបន្ថែមទៅលើបច្ចេកទេសនយោបាយដែលថាគោលអន្តរជាតិមើលឃើញកម្ពុជានៅក្នុងរូបភាពមួយកាន់តែដណ្ដើមនៅខាងលទ្ធិប្រជាធិបតេយ្យបាទប្រធានសហភាពសហជីពកម្ពុជាលោករងឈុនជាអ្នកការពារសិទ្ធិកម្មករគ្រូបង្រៀននិងប្រជាពលរដ្ឋរងគ្រោះរាប់សិបឆ្នាំមកហើយលោកក៏ជាសកម្មជននយោបាយដ៏លេចធ្លោមួយរូបដែលបានតស៊ូយ៉ាងស្វិតស្វាញដើម្បីបុព្វហេតុប្រជាធិបតេយ្យនៅកម្ពុជាលោកតែងតែចេញមុខរិះគន់រឿងព្រំដែននិងអំពើរំលោភសិទ្ធិមនុស្សនានាដែលប្រព្រឹត្តដោយអាជ្ញាធរហើយទាមទារឲ្យមានដំណោះស្រាយលើបញ្ហាទាំងនោះស្របតាមច្បាប់នឹងឈរលើផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋជាធំទោះបែបនេះក្តីលោកមិនទទួលបានការកោតសរសើរឬគាំទ្រពីរដ្ឋាភិបាលនោះទេអ្វីដែលលោកតែងតែទទួលបានគឺការប្រមាថការគំរាមកំហែង
ការចាប់ខ្លួនការចោទប្រកាន់និងការផ្ដន់ទាទោសដាក់ពន្ធនាគារពីសំណាក់អាជ្ញាធរកម្ពុជាខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទតកតននឹងរឿងនេះដែរអាជ្ញាធរខណ្ឌ7មករាបានប្រើហិង្សារុញច្រានទាត់ធាក់ក្រុមអ្នកតវ៉ាដែលទាមទារឲ្យដោះលែងលោករងឈុនបណ្ដាឲ្យយុវតី2នាក់រងរបួសនិងសន្លប់អាជ្ញាធរលើកហេតុផលថាការបង្ក្រាបនេះដើម្បីរៀបចំសណ្ដាប់ធ្នាប់សាធារណៈតែអ្នកខ្លាំមើលសិទ្ធិមនុស្សចាត់ទុកថាជាអំពើរំលោភសិទ្ធិពលរដ្ឋបាទលោកវ៉ែនសមេតរាយការណ៍អំពីរឿងនេះអាជ្ញាធរនឹងក្រុមសន្តិសុខខណ្ឌ7មករាបានព្យាយាមពាត់និងស្ទាក់ក្រុមយុវជនមិនឲ្យធ្វើសកម្មភាពស្រែកតវ៉ាទៀមទាដោះលែងលោករងឈុនទាំងនៅម្ដុំតុលាការក្រុងនិងតាមដងផ្លូវក្នុងក្រុងភ្នំពេញអញ្ញាធរបានព្យាយាមឲ្យក្រុមអ្នកតវ៉ាបញ្ឈប់សកម្មភាពជាច្រើនលើកច្រើនសារនិងគម្រាមប្រើហិង្សាបំបែកក្រុមអ្នកតវ៉ាបើនៅតែបន្តសកម្មភាពទៀមទាទៀតដោយសំអាងថាខុសច្បាប់បាតកម្មនិងខុសគោលការណ៍ទប់ស្កាត់ការរីករាលដាលជំងឺ COVID-19ឥឡូវប្រៃអត់ទេឥឡូវខ្ញុំសួរទីឋានអនុញ្ញាតពីសាលាក្រុងដែលបងប្អូនអ្នកបកលលក្ខណៈហើយជូនជាងដែលអត់ច្បាប់ហ្នឹងបកលលក្ខណៈបាត់នៅសម្ព័ន្ធភាពក៏ដូចជាស្ដាប់រដ្ឋាភិបាលជំនីភ្នំពេញបើគ្នាអនុញ្ញាតសុំបបែកបើអត់បបែកខ្ញុំបបែកហើយទោះជារងការគម្រាមច្រើនលើកច្រើនសារក៏ក្រុមអ្នកតវ៉ាជិត20នាក់ដែលភាគច្រើនជាយុវជនបានបន្តជំនះធ្វើសកម្មភាពនេះទៀតដោយសំអាងថារដ្ឋធម្មនុញ្ញបានបើកសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋអាចធ្វើសកម្មភាពតវ៉ាទាមទារដោយអហិង្សាបានក្រុមយុវជននិងអាជ្ញាធរបានឆ្លុះប្រកែកគ្នាមួយសន្ទុះរួចហើយសន្តិសុខខណ្ឌ7មករាដែលសុទ្ធជាបរិសុទ្ធពេញកម្លាំងបានរុញច្រានក្រុមអ្នកតវ៉ាដែលភាគច្រើនគឺជាយុវតីឲ្យថយក្រោយបណ្ដាលឲ្យក្រុមអ្នកតវ៉ាម្នាក់រងរបួសជើងដួលលើដីងើបលែងរួចនិងម្នាក់ទៀតសន្លប់អ្នកតវ៉ាម្នាក់ដែលរងរបួសជើងទាំងសងខាងកញ្ញាសោមេតាអះអាងថាអាជ្ញាធរបានរុញច្រាននិងទាញក្រវ៉ាត់ពួកគេឲ្យដួលលើដីហើយឆ្លៀតពេលច្របុកច្របល់បានទាត់ធាក់ជន់ក្រុមអ្នកតវ៉ាជាច្រើនជើងកញ្ញាបញ្ជាក់ថាក្រុមយុវជនមិនបានតបតចំពោះទង្វើហិង្សារបស់អាជ្ញាធរនោះទេដូចតែអាជើងគាត់ពីក្រុមហ្នឹងគាត់ព្យាយាមមកទាត់ខ្ញុំមកខាង5 6ជើងហើយបើយើងបួបងអាចជួយខ្មៅនោះឈឺទាត់ម្នាក់4 5ជើងទៅទាត់ខ្ញុំហើយគាត់ធ្វើសឹកគ្រឹះមីងចង់ស៊ីសាច់យើងហើយទាត់ខ្ញុំខ្ញុំមិនដួលហើយគាត់មកប្រទាក់អូសដៃខ្ញុំទៅម្ងតែគ្នាយើងទាញខ្ញុំមកទាត់ចំណែកអ្នកតវ៉ាម្នាក់ទៀតគឺកញ្ញាជាគុនធីនបានរងរបួសសន្លប់នៅនឹងកន្លែងនឹងជាប់ឆ្អឹងជើងដោយសារការបង្ក្រាបយុវតីវ័យ18ឆ្នាំរូបនេះអះអាងថាក្រុមអ្នកតវ៉ាគ្មានកម្លាំងតបតទៅនឹងក្រុមសន្តិសុខខណ្ឌ7មករាទេហើយកញ្ញារងរបួសជើងនឹងសន្លប់ដោយសារសន្តិសុខខណ្ឌ7មករាចាប់អូសកញ្ញាលើដុំថ្មនិងទាត់ធាក់ជាច្រើនជើងកញ្ញាជាគុនធីនហៅការបង្ក្រាបលើក្រុមអ្នកតវ៉ាថាជាអំពើខុសខើព្រោះខាងអាជ្ញាធរមិនព្រមនិយាយវែកញែកច្បាប់ជាមួយក្រុមអ្នកតវ៉ាទេតែសំអាងថាត្រូវតែបំបែកក្រុមអ្នកតវ៉ាតាមបញ្ជាថ្នាក់លើយុវតីរូបនេះបដិញ្ញាមិនតក់ស្លុតចំពោះការទាត់ធាក់នេះទេនឹងបន្តទាមទាររកយុត្តិធម៌ជូនលោករងឈុនបន្តទៀតពេលនោះខ្ញុំជួយបងមេតាដោយសារបងមេតាក៏ធ្វើជើងហើយខ្ញុំឃើញគាត់ទៅវត្តហើយខ្ញុំចូលជើងទៅរៀងទៅគាត់ទាត់ខ្ញុំពី3ជើងហើយចាប់ទាញចាប់អូសចាប់ទាញដៃខ្ញុំហើយអូសមកទាំងគិតលើផ្លូវលើថ្នល់កន្លែងម៉ូតូគឺជីកហ្នឹងហើយតាគីរបស់ខ្ញុំហ្នឹងក៏ត្រូវជាមួយនឹងដុំថ្មក៏ក្រិចទៅហើយពេលនោះវាអត់ទាន់ឈឺអីប្រមាណទេក៏ខ្ញុំដើរមកយក3ជើងយកអីខ្ញុំស្រែកស្លុតអញ្ញាធរថាអញ្ញាធរធ្វើបាបស្ត្រីធ្វើបាបអីអញ្ចឹងហើយពេលនោះក៏ទុនដៃទុនជើងស្លាប់ទៅហ្មងដែរដូចវាបានហើមហើយដឹងខ្លួននៅពេលដែលមីងគាត់យកភេងកាឡាយកអីហិតជុំវិញការប្រើអំពើហិង្សានេះអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានស្នងការរាជធានីភ្នំពេញលោកសောថេតនិងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកឹមខឿនតែក្រុមមន្ត្រីទាំងនេះមិនទទួលទូរស័ព្ទទេនៅថ្ងៃទី5សីហាចំណែកនាយករងអង្គការលីកាដូទទួលបន្ទុកខ្លាំមើលសិទ្ធិមនុស្សលោកអមសំអាតសោកស្ដាយចំពោះការប្រើអំពើហិង្សាជាបន្តបន្ទាប់លើក្រុមអ្នកតវ៉ាដោយសន្តិវិធីអ្នកខ្លាំមើលសិទ្ធិមនុស្សរូបនេះជំរុញឲ្យអាជ្ញាធរគួរតែសម្របសម្រួលរកដំណោះស្រាយឲ្យក្រុមអ្នកតវ៉ាទើបជារឿងប្រសើរ
ហើយបើសិនជាបាតកម្មឬការតវ៉ាដោយសន្តិវិធីមើលទៅមិនប៉ះពាល់ទៅដល់សន្តិសុខសម្រាប់ស្មោះសាធារណៈឬក៏មិនប៉ះពាល់ទៅដល់ចិត្តបុគ្គលណាទេអានឹងគឺគួរតែមានការសម្របសម្រួលគ្នាអនុញ្ញាតទៅក្នុងច្បាប់បាតកម្មស្ដីពីសន្តិវិធីទោះបីជានិយាយអំពីការជួនដំណឹងមែនក៏ប៉ុន្តែបើបាតកម្មឬក៏ការតវ៉ានឹងធ្វើដោយមិនបានជួនដំណឹងតែបើសិនជាអនុញ្ញាតទៅយល់ថាមិនមានអំពើហិង្សាទេគួរតែមានការសម្របសម្រួលគ្នាមួយដែលអាចទទួលយកបានក្រោយរងអំពើហិង្សាក្រុមអ្នកតវ៉ាបានរំសាយការតវ៉ាតាមដងផ្លូវនៅម្ដុំតុលាការក្រុងហើយពួកគេបានដឹកយុវតី2នាក់ដែលរងរបួសទៅអង្គការលីកាដូដើម្បីសុំពឹងពាក់ឲ្យគ្រូពេទ្យប្រចាំអង្គការលីកាដូជួយព្យាបាលក្រុមយុវជនក៏បានបន្តដំណើរទៅតវ៉ានៅមុខវត្តបទុមមតីបន្តទៀតនៅពេលរសៀលដើម្បីទាមទារសុំជួបព្រះសង្ឃជាច្រើនអង្គដែលត្រូវអាជ្ញាធរឃាត់ខ្លួនដោយសារចូលរួមតវ៉ាទាមទារដោះលែងលោករងឈុននៅមុខតុលាការចំណែកដំណើរការសំណុំរឿងក្តីរបស់លោករងឈុនតាមផ្លូវតុលាការវិញក្រុមមេធាវីកំពុងបន្តនីតិវិធីប្តឹងសុំឲ្យកូនក្តីបាននៅក្រៅឃុំបណ្ដោះអាសន្នលោកមេធាវីសំសុខគង់ឲ្យដឹងថាក្រុមមេធាវីបានដាក់ពាក្យស្នើសុំទៅចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី5សីហាក្រុមមេធាវីរំពឹងថាចៅក្រមនឹងអនុញ្ញាតតាមសំណើនេះឲ្យកូនក្តីបាននៅក្រៅឃុំបណ្ដោះអាសន្នខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីអង្គការអប់រំអន្តរជាតិសរសេរលិខិតទៅលោកហ៊ុនសែនទាមទារឲ្យដោះលែងលោករងឈុនជាបន្ទាន់នៅក្នុងលិខិតចុះនៅថ្ងៃទី5ខែសីហាប្រធានអង្គការអប់រំអន្តរជាតិដែលតំណាងឲ្យបុគ្គលិកអប់រំជិត33លាននាក់តំណាងឲ្យអង្គការជិត400និង178ប្រទេសគឺលោក David Edward បញ្ជាក់ថាអង្គការនេះនិងសមាជិកទាំងអស់ព្រួយបារម្ភយ៉ាងខ្លាំងអំពីរលកនៃការបង្ក្រាបអ្នកតវ៉ានៅកម្ពុជាលោកបន្តថាសហជីពនៅកម្ពុជាត្រូវមានសិទ្ធិសេរីភាពគ្រប់គ្រាន់ក្នុងការសម្ដែងក្តីបារម្ភរបស់ខ្លួនដោយមិនត្រូវមានទោសពៃដោយសារតែការហ៊ានបញ្ចេញមតិដើម្បីប្រយោជន៍កម្មករនោះទេលោកស្នើឲ្យរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិបញ្ចេញមតិនិងសិទ្ធិប្រមូលផ្ដុំគ្នាតវ៉ាដែលមានធានាក្នុងអនុសញ្ញានៃអង្គការអន្តរជាតិខាងការងារនិងអនុសញ្ញាអន្តរជាតិដទៃទៀតស្ដីពីសិទ្ធិមនុស្សមុននឹងការចាប់ខ្លួនលោករងឈុនតែជាប្រធានសហភាពកម្ពុជាជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាផងនោះលោកធ្លាប់សរសេរលិខិតទៅខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញជៀសវាងការបាត់បង់ EBA 20% លោកធ្លាប់បានប្រមានរបបនេះថាកម្មករនឹងក្រោកតវ៉ាប្រឆាំងរដ្ឋាភិបាលដែលហ៊ានធ្វើឲ្យបាត់ EBA នេះថ្មីៗនេះលោករងឈុនក៏បានចេញមុខតវ៉ាឲ្យដោះលែងគ្រូបង្រៀនជាច្រើននាក់ដែលអាជ្ញាធរចាប់ខ្លួនដោយសារតែការបញ្ចេញមតិចុងក្រោយនេះលោកបានចុះទៅពិនិត្យព្រំដែនកម្ពុជាវៀតណាមនិងចេញរបាយការណ៍អំពីភាពមិនប្រក្រតីនៅតំបន់នោះជុំវិញរឿងចាប់ខ្លួនលោករងឈុននេះប្រធានអង្គការអប់រំអន្តរជាតិថាអង្គការនេះនឹងបន្តតាមដានស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជានេះយ៉ាងយកចិត្តទុកដាក់បំផុតនិងឈរប្រកៀកស្មាគ្នាជាមួយអង្គការដទៃទៀតដែលជាសមាជិកដើម្បីតវ៉ាជំទាស់នឹងការរំលោភសិទ្ធិមនុស្សនេះអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យរបបក្រុងភ្នំពេញបាននៅឡើយទេជុំវិញលិខិតនេះប៉ុន្តែអ្នកនាំពាក្យក្រសួងយុតិធធម៌នៃរបបនេះថាបើចង់ជួយអ្នកជាប់ឃុំដូចជាលោករងឈុននេះគឺមានតែប្រឹងស្វែងរកមេធាវីពូកែដើម្បីការពារក្តីតាមផ្លូវតុលាការតែប៉ុណ្ណោះទោះជាយ៉ាងណាក្តីនៅក្នុងប្រវត្តិកាត់សេចក្តីក្នុងតុលាការកម្ពុជាក្រុមការគ្រប់គ្រងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេសង្កេតឃើញថាស្ទើរតែគ្មានសំណុំរឿងនយោបាយរបស់គណៈបកប្រឆាំងអង្គការសង្គមស៊ីវិលឬសហជីពឈ្នះក្តីក្នុងរឿងប្តឹងផ្ដាល់ជាមួយរដ្ឋាភិបាលម្ដងណាឡើយបើទោះជាមានមេធាវីល្អល្អយ៉ាងណាក៏ដោយប្រធានតុលាការគ្រប់ជាន់ថ្នាក់សុទ្ធតែជាសមាជិកនយោបាយរបស់គណៈបកកាន់អំណាចដែលផ្ទុយពីគោលការណ៍នៃនីតិរដ្ឋលោកអ្នកនាងទីមេត្រីមន្ត្រីសិទ្ធិមនុស្សអន្តរជាតិព្រមមានរបបក្រុងភ្នំពេញអំពីផលវិបាកកាន់តែធ្ងន់ជាងបាត់បង់ត្រឹមតែ EBA 20%ចំណែកឯអ្នកវិភាគនយោបាយនិងសង្គមយល់ថាផលវិបាកនេះនឹងរឹតតែធ្វើឲ្យកម្ពុជាជួបបញ្ហាបន្ថែមទៅលើវិបត្តិសេដ្ឋកិច្ចដោយសារតែជំងឺ COVID-19 បាទលោកមូនារ៉េតរៀបការអំពីរឿងនេះនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ប្រាប់អាស៊ីសេរីនៅថ្ងៃទី5ខែសីហាថាលោកហ៊ុនសែនយល់ខុសធ្ងន់មួយអំពីស្ថានភាពដកប្រព័ន្ធការអនុគ្រោះ EBA មួយផ្នែកពីកម្ពុជារបស់គណៈកម្មការអឺរ៉ុបនោះលោកបន្ថែមទៀតថាលោកហ៊ុនសែនប្រហែលគិតថាគណៈកម្មការអឺរ៉ុបដក EBA ត្រឹមតែ 20% រួចហើយលែងដកទៀតទើបរបបក្រុងភ្នំពេញហ៊ានចាប់ខ្លួនមេសហជីពកម្មករលោករងឈុន
និងអ្នកដទៃទៀតយ៉ាងរំភើយបែបនេះ The 20% is really a concession to Cambodia. It was ដកតែ 20% បែបនេះគឺគេធ្វើសម្បទានឲ្យកម្ពុជាទេតាមពិតគេត្រូវដកច្រើនជាងនេះឆ្ងាយណាស់ព្រោះកម្ពុជាបានរំលោភលក្ខខណ្ឌអនុគ្រោះពន្ធយ៉ាងច្រើនសន្ធឹកគណៈកម្មការអឺរ៉ុបបានប្រាប់ពួកយើងខ្ញុំថាការធ្វើបែបនេះគឺដោយសារតែចង់ទុកឱកាសឲ្យលោកហ៊ុនសែនកែខ្លួនក្នុងករណីដែលមិនកែខ្លួនបែបនេះលោក Brad Adams ថាកម្ពុជាជៀសមិនផុតពីវិធានការបន្ថែមមិនមែនត្រឹមតែពីសហភាពអឺរ៉ុបទេតែពីសហគមន៍អន្តរជាតិទាំងមូលផងគណៈកម្មការអឺរ៉ុបប្រាប់ខ្ញុំបន្ថែមទៀតថាពួកគេបានត្រៀមបំរុងវិធានការធ្ងន់ជាងនេះដើម្បីចាត់ការកម្ពុជាលើស្ថានភាពកាន់តែអាក្រក់បែបនេះការព្រមានរបស់មន្ត្រីជាន់ខ្ពស់អន្តរជាតិផ្នែកឃ្លាំមើលសិទ្ធិមនុស្សរូបនេះធ្វើឡើងស្របពេលដែលកាលកំណត់នៅក្នុងការដកប្រព័ន្ធការអនុគ្រោះពន្ធ EBA 20% ពីកម្ពុជានឹងចូលជាធរមាននៅ6ថ្ងៃទៀតតែប៉ុណ្ណោះគណៈកម្មការអឺរ៉ុបកាលពីថ្ងៃទី12ខែកុម្ភៈសម្រាប់ដកប្រព័ន្ធការអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាដោយសារការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរគណៈកម្មការនេះទុកពេលជាច្រើនខែឲ្យរបបក្រុងភ្នំពេញស្ដារស្ថានភាពអាក្រក់នេះឡើងវិញក៏ប៉ុន្តែរហូតមកដល់ពេលនេះគណៈកម្មការនេះបញ្ជាក់ប្រាប់អាស៊ីសេរីថាគ្មានឃើញការវិវត្តជាដុំកំភួនណាមួយដែលអាចធ្វើឲ្យគណៈកម្មការអឺរ៉ុបអាចបដូរចិត្តបាននោះឡើយដូច្នេះនៅថ្ងៃទី12ខែសីហាខាងមុខនេះកម្ពុជានឹងបាត់ EBA 20% ជាកំហិតលោក Brad Adams បន្តទៀតថាការដែលគណៈកម្មការអឺរ៉ុបមិនផ្លាស់ប្ដូរចិត្តនឹងនៅតែដក EBA ពីកម្ពុជាគឺសបញ្ជាក់ឲ្យឃើញថាសហភាពអឺរ៉ុបលែងរវីរវល់រឿងកម្ពុជាដូចមុនទៀតហើយលោកថាសហភាពអឺរ៉ុបបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីជួយកម្ពុជាអស់រយៈពេលជាង20ឆ្នាំមកនេះគឺខិតខំជួយស្ដារសេដ្ឋកិច្ចនិងការអភិវឌ្ឍនៅកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានជីវភាពក្រាន់បើនឹងគេក៏ប៉ុន្តែមិននឹកស្មានថាលោកហ៊ុនសែនធ្វើឲ្យអសន្តិភាពរបស់សហគមន៍អន្តរជាតិអស់បែបនេះសោះលោក Brad Adams ថាការមានអ្នករបស់លោកហ៊ុនសែនដែលមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញរហូតធ្វើឲ្យបាត់ EBA មួយផ្នែកនៅក្នុងស្ថានភាពដែលប្រទេសកម្ពុជាកំពុងតែញោមញីដល់វិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរដោយសារតែវិបត្តិជំងឺ COVID-19 បែបនេះគឺវាលើសពីរឿងអកុសលបំផុតទៅទៀតសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅAnd I think that's particularly dangerous in the middle of a pandemic. ខ្ញុំគិតថារឿងនេះមិនត្រឹមតែអកុសលទេគឺវាគ្រោះថ្នាក់ខ្លាំងណាស់ជាពិសេសក្នុងពេលដែលកំពុងជួបវិបត្តិដោយសារជំងឺឆ្លងជាសកលនេះព្រោះសេដ្ឋកិច្ចនៅកម្ពុជាកំពុងតែដាំក្បាលចុះស្រាប់ការនាំចេញក៏ថយចុះយ៉ាងគំហុកការផលិតតាមរោងចក្រក៏ធ្លាក់ចុះយ៉ាងខ្លាំងនិងប្រជាពលរដ្ឋជាច្រើនបាត់បង់មុខរបរនិងការងារធ្វើដូច្នេះនេះគឺជាពេលវេលាដ៏អាក្រក់បំផុតមួយដែលប្រទេសមានសេដ្ឋកិច្ចទន់ខ្សោយដូចជាកម្ពុជាប្រឹងពើងទ្រូងនិងផ្កើតដាក់សហគមន៍អន្តរជាតិបែបនេះភាពផ្កើតនិងពើងទ្រូងដាក់សហភាពអឺរ៉ុបនេះលោកហ៊ុនសែនធ្លាប់អួតអាងជាប្រចាំទៅហើយថាទោះបាត់ EBA កំថាឡើយ 20% បើទោះបាត់ទាំងអស់ក៏កម្ពុជាមិនស្លាប់ដែរព្រោះស្วามនឹងទណ្ឌកម្មអន្តរជាតិឆ្អែតទៅហើយលោកក៏ធ្លាប់អះអាងថាមិនធ្វើតាមសហភាពអឺរ៉ុបទេព្រោះបើធ្វើតាមគឺដូចអោនក្បាលដាក់សហភាពអឺរ៉ុបពេកដែលធ្វើឲ្យបាត់អធិបតេយ្យកម្ពុជាជាដើមក៏ប៉ុន្តែអ្នកវិភាគសង្គមនិងនយោបាយលោកកឹមសុខថាភាពមានអ្នករបស់លោកហ៊ុនសែននេះមិនមែនដើម្បីការពារអធិបតេយ្យកម្ពុជាឯណានោះទេគឺលោកហ៊ុនសែនចង់ការពារអំណាចនិងប្រយោជន៍សម្រាប់ក្រុមគ្រួសារនិងបក្សពួករបស់ខ្លួនតែប៉ុណ្ណោះលោកកឹមសុខបន្ថែមទៀតថាការបាត់បង់ EBA 20% នេះមានទំហំធំធេងជាងការស្មានរបស់លោកហ៊ុនសែនដែលថាតិចតួចនោះការដាក់ 20% មានតែតួលេខនៅលើមុខទំនិញទេក៏ប៉ុន្តែជាចិត្តសាស្ត្រវិញ 50-60% យ៉ាងតិចព្រោះការដាក់ 20% អ្នកវិនិយោគគឺគិតថាចុះពេលហ្នឹងដាក់ 20% ឆ្នាំក្រោយតើដាក់ប្រមាណទៀតទៅបើរដ្ឋាភិបាលនៅតែមិនធ្វើទៅតាមប្រជាធិបតេយ្យអ្នកវិនិយោគគេមិនមានស្មារតីសុខស្រួលនៅក្នុងការរកស៊ីនៅប្រទេសកម្ពុជាទេស្របពេលដែលថ្ងៃដែលត្រូវអនុវត្តសេចក្តីសម្រេចដក EBA ចិត្តចូលមកដល់របបក្រុងភ្នំពេញចាប់ផ្ដើមធ្វើទុកបុកម្នេញនិងបង្ក្រាបប្រជាពលរដ្ឋដែលហ៊ានក្រោកតវ៉ាប្រឆាំងនឹងរបបនេះកាន់តែខ្លាំងជាងមុនទៅទៀតការបង្ក្រាបនេះផ្ដើមចេញពីការចាប់ប្រធានសហជីពលោករងឈុននិងចំណាត់ការរដ្ឋបတ်សិទ្ធិសេរីភាពប្រជាពលរដ្ឋមិនឲ្យចេញតវ៉ាលោក Brad Adams ថានៅក្នុងស្ថានភាពបែបនេះ
សហគមន៍អន្តរជាតិអាចដាក់សម្ពាធរបបក្រុងភ្នំពេញបានដោយរូបភាពនៃការផ្ដាច់ជីពចររបស់មន្ត្រីគណៈបកកណ្ដាលអំណាចការផ្ដាច់ជីពចរនេះគឺលោកសម្ដៅទៅលើទណ្ឌកម្មលើបុគ្គលក្នុងជួរថ្នាក់ដឹកនាំនៃរបបសព្វថ្ងៃដូចជាការបង្កកទ្រព្យសម្បត្តិនិងបិទទិដ្ឋាការជាដើមព្រោះមន្ត្រីក្រក្ររួមទាំងក្រុមគ្រួសារត្រកូលហ៊ុនផងសុទ្ធតែមានទ្រព្យសម្បត្តិយ៉ាងសន្ធឹកនៅឯបរទេសFor me, it's going after corruption. ខ្ញុំថាវិធីដែលមានប្រសិទ្ធភាពបំផុតនោះគឺតាមរកប្រភពនៃអំពើពុករលួយដែលមន្ត្រីនិងអ្នកអស់ទាំងនោះប្រព្រឹត្តនិងប្រភពទ្រព្យសម្បត្តិរបស់ពួកគេគឺការតាមរកប្រភពគណនីធនាគាររបស់ពួកគេដែលលាក់ទុកនៅក្រៅប្រទេសមានតែធ្វើបែបនេះទេទើបធ្វើឲ្យអ្នកទាំងនោះដឹងខ្លួននិងឈឺចាប់ជាសារអំពាវនាវដល់សហគមន៍អន្តរជាតិដើម្បីចាត់ការលើមន្ត្រីរបបក្រុងភ្នំពេញអង្គការឃ្លាំមើលសិទ្ធិមនុស្សបានស្នើឲ្យសហគមន៍អន្តរជាតិបន្ថែមវិធានការដាក់ទណ្ឌកម្មនិងសម្ពាធលើរបបក្រុងភ្នំពេញដោយផ្ដោតលើទណ្ឌកម្មបុគ្គលទាំងនេះកន្លងមកយន្តការតាមរយៈច្បាប់ដាក់ទណ្ឌកម្មជាសកលឬក៏ The Global Magnitsky Act ត្រូវបានសហរដ្ឋអាមេរិកអនុវត្តលើមន្ត្រីក្រក្រនៃរបបក្រុងភ្នំពេញជាបណ្ដាបណ្ដាហើយរដ្ឋាភិបាលប្រទេសលោកសេរីមួយចំនួនទៀតក៏កំពុងពិចារណាយន្តការនេះដែរខ្ញុំបាទមុងណារ៉េតវុតឈូអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សអំពាវនាវឲ្យពលរដ្ឋប្រើប្រាស់សិទ្ធិចូលរួមនិយាយថាទេចំពោះអំពើនិទានភាពដើម្បីជំរុញក្នុងដំណើរការឲ្យមានយុត្តិធម៌ដល់ជនរងគ្រោះការលើកឡើងនេះក្នុងគ្រាដែលគណៈបកសង្គ្រោះជាតិកំពុងធ្វើយុទ្ធនាការបញ្ចប់អំពើនិទានភាពឬភាពគ្មានទោសពេញនៅកម្ពុជាដោយយុទ្ធនាការនេះកំពុងគៀងគរឲ្យអ្នកចូលរួមចុះហត្ថលេខាប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះដែលមិនទាន់ទទួលបានយុត្តិធម៌បាទអ្នកស្រីខែសំណងរាយការណ៍អំពីរឿងនេះសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សសង្ឃឹមថាប្រជាពលរដ្ឋនឹងចូលរួមដឹងឮពីភាពអយុត្តិធម៌នៅក្នុងសង្គមនិងទាមទារឲ្យរដ្ឋាភិបាលមានឆន្ទៈចូលរួមលុបបំបាត់បព្វធម៌នីតិរដ្ឋដើម្បីធានានីតិរដ្ឋឬការគោរពច្បាប់នៅក្នុងប្រទេសកម្ពុជានាយកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័កសុភីបថ្លែងថាអំពើនីតិរដ្ឋបានធ្វើឲ្យមានភាពអយុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះដែលនាំឲ្យប៉ះពាល់ដល់សិទ្ធិទទួលបានយុត្តិធម៌រួមទាំងការដឹងឮនៅការពិតអ្នកស្រីថានៅពេលដែលជនល្មើសមិនត្រូវបានយកមកផ្ដន្ទាទោសនាំឲ្យអំពើនីតិរដ្ឋនៅតែបន្តកើតមានដែលបង្កឲ្យមានភាពភ័យខ្លាចកាន់តែខ្លាំងនៅក្នុងសង្គមកន្លងមកយើងឃើញសកម្មជនជាច្រើនមានទាំងលោកជីវវិទ្យាលោកឈុតវិធីហើយចុងក្រោយនេះយើងឃើញករណីលោកកែមលីហ្នឹងគឺសត្វតែជាករណីដែលយើងមើលឃើញថាមិនទាន់បានទទួលនៅយុត្តិធម៌សម្រាប់ក្រុមគ្រួសារពួកគាត់ហើយជាពិសេសសម្រាប់សង្គមជាតិទាំងមូលក្នុងការដឹងថាតើរឿងរ៉ាវក្រៅខ្នងយ៉ាងម៉េចយ៉ាងអញ្ចឹងជារឿងរ៉ាវមួយដែលក្នុងនាមយើងអង្គការសង្គមស៊ីវិលកន្លងមកយើងអំពាវនាវឲ្យរដ្ឋាភិបាលលោកចាត់នៅវិធានការឲ្យបានសមស្របក្នុងការធានាដល់ការស៊ើបអង្កេតប្រកបដោយយុត្តិធម៌ហើយនឹងមានដំណាភាពឲ្យឯករាជ្យថែមទៀតសម្រាប់ករណីដូចជាលោកកែមលីហ្នឹងគឺយើងបានធ្លាប់ស្នើឲ្យខាងអាជ្ញាធរបង្កើតនៅគណៈកម្មការស៊ើបអង្កេតមួយដោយឯករាជ្យហើយមានការចូលរួមពីអង្គការសហគមន៍ជាប្រទៀតចា៎ជំវិញដំណើរការស្វែងរកយុត្តិធម៌ពិតដល់ជនរងគ្រោះនេះគណៈបក្សសង្គ្រោះជាតិក៏កំពុងធ្វើយុទ្ធនាការប្រមូលស្នាមមេដៃគាំទ្រដាច់ដោយឡែករបស់ខ្លួនដែលគិតមកត្រឹមយប់ថ្ងៃទី5ខែសីហាមានអ្នកចូលរួមចុះហត្ថលេខាជាង 10,000 នាក់ហើយអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុហួរមានប្រសាសន៍ថាក្រុមការងារយុទ្ធនាការនេះកំពុងបន្តរៀបចំរបាយការណ៍សិភៅសសម្រាប់ចងក្រងឯកសារពាក់ព័ន្ធទៅនឹងអំពើឃាតកម្មអ្នកស្រីថាក្នុងដំណើរការស្វែងរកយុត្តិធម៌នេះគណៈបក្សសង្គ្រោះជាតិក៏នឹងជំរុញឲ្យមានការដាក់ទណ្ឌកម្មលើរបបដឹកនាំដោយលោកហ៊ុនសែនដែលបង្កឲ្យមានអំពើសម្លាប់មនុស្សក្រៅច្បាប់និងភាពអយុត្តិធម៌នៅក្នុងសង្គមដែរខ្ញុំបានតាក់ទងជាមួយនឹងអង្គការសហប្រជាជាតិដើម្បីឈានទៅរកការរៀបចំគណៈកម្មការស៊ើបអង្កេតដោយឯករាជ្យចូលលើគោលការណ៍នៃអង្គការសហប្រជាជាតិទី3គឺរឿងតុលាការឯករាជ្យនៅឆាកអន្តរជាតិនៅប្រទេសណាមួយក្រៅពីប្រទេសកម្ពុជាយើងកំពុងតែធ្វើការទំនាក់ទំនងជាមួយនឹងសមាជិកគ្រួសារជនរងគ្រោះដែលនៅប្រទេសវៀតណាមប្រទេសអាមេរិកនិងប្រទេសអូស្ត្រាលីទី4យើងកំពុងតែបន្តការងារជាមួយនឹងអ្នកតំណាងរាជសភានិងប្រតិសភានៅឯសហរដ្ឋអាមេរិកក្នុងការដាក់បញ្ជីបន្ថែមឈ្មោះនៅក្នុងបញ្ជីខ
ខ្មៅដែលពាក់ព័ន្ធជាមួយនឹងការកាប់សម្លាប់ដល់ប្រព័ន្ធដោយរដ្ឋអ្វីបបែបនេះក្តីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានហៅយុទ្ធនាការនេះថាជាយុទ្ធនាការរបស់ក្រុមឧទាមក្រៅច្បាប់ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងមិនយល់ស្របចំពោះការចោទប្រកាន់បែបនេះទេគណៈបកសង្គ្រោះជាតិក្រុងប្រមូលស្នាមមេដៃឬហត្ថលេខាប្រជាពលរដ្ឋប្រមាណកន្លះលានអ្នកដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរកយុត្តិធម៌ជូនក្រុមជនរងគ្រោះមួយចំនួនដែលរួមមានករណីឃាតកម្មលើអ្នកវិភាគសង្គមលោកបណ្ឌិតកែមលីអ្នកស្រីពិសិដ្ឋពីលីកាដែលជាតារាភាពយន្តនិងជាសាស្ត្រាចារ្យសាលាវិចិត្រសិល្បៈប្រដេជប្រគុណសំបុនធឿនលោកជាវិជាប្រធានសហជីពសរីកម្មករលោកឈុតវុធីសកម្មជនប្រៃឈើនិងអ្នកសារព័ត៌មានសកម្មជននយោបាយនិងមន្ត្រីសហជីពព្រមទាំងប្រជាពលរដ្ឋផ្សេងទៀតដែលបានស្លាប់ដោយអយុត្តិធម៌រំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្រោមរបបគ្រប់គ្រងរបស់លោកហ៊ុនសែនថ្មីៗនេះក្រុមប្រឹក្សាសេរីនិងប្រជាធិបតេយ្យអាស៊ានបានគាំទ្រគណៈបកសង្គ្រោះជាតិធ្វើយុទ្ធនាការបញ្ចប់នីតិធម៌និងស្វែងរកយុត្តិធម៌ជូនជនរងគ្រោះដែលរៀបចំការសម្លាប់ដោយរដ្ឋនៅកម្ពុជាអ្នកធ្វើការលើកស្ទួយការគោរពសិទ្ធិមនុស្សសង្ឃឹមថានឹងមានយុត្តិធម៌សម្រាប់ជនរងគ្រោះនៅថ្ងៃណាមួយក្រោមជំហររួមនៅលើពិភពលោកប្រយុទ្ធប្រឆាំងទៅនឹងអំពើនីតិធម៌ស្វែងរកយុត្តិធម៌ពិតនិងលុបបំបាត់ការភ័យខ្លាចនិងអំណាចផ្ដាច់ការនៅប្រទេសកម្ពុជាចានីងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទតកតនឹងរឿងកម្មកររោងចក្រវិញម្ដងតំណាងកម្មកររោងចក្រ Violet Apparel លោកស្រីអង្គច័ន្ទធឿនបានភៀសខ្លួនរកកន្លែងសុវត្ថិភាពនៅរសៀលថ្ងៃទី5ខែសីហាក្រោយទទួលដំណឹងថាអាជ្ញាធរកំពុងតាមចាប់ខ្លួនប្តីរបស់លោកស្រីអង្គច័ន្ទធឿនគឺលោកពុំពុទ្ធីប្រាប់ថាប្រពន្ធរបស់លោកកំពុងលាក់ខ្លួននៅកន្លែងសុវត្ថិភាពលោកបន្ថែមថាការចាប់ខ្លួននេះដោយសារតែប្រពន្ធលោកបានដឹកនាំកម្មករចូលរួមតវ៉ាជាមួយលោករងឈុនដើម្បីទាមទារឲ្យតការោងចក្រមួយនេះផ្ដោតសំណងការងារជូនកម្មករអាស៊ីស្រីមិនអាចតាក់ទងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី5ខែសីហាដោយសារតែទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលលោកស្រីអង្គច័ន្ទធឿនតែងតែដឹកនាំកម្មកររោងចក្រ Violet តវ៉ាតាំងពីដើមខែកក្កដាដើម្បីស្នើសុំឲ្យរដ្ឋាភិបាលលុបចោលលិខិតបំភ្លឺរបស់ប្រធាននាយកដ្ឋានអធិការកិច្ចក្រសួងការងារដែលធ្វើឲ្យខាតប្រយោជន៍ស្របច្បាប់របស់កម្មករពីរចំណុចគឺប្រាក់សហយជំនឿចិត្តនិងប្រាក់ជូនដំណឹងកាលពីថ្ងៃទី29ខែកក្កដាលោកស្រីបានដឹកនាំកម្មករជាង300នាក់ហើយញាត់ដាក់ជូនលោកហ៊ុនសែនឲ្យជួយអន្តរាគមន៍ពួកគាត់ទៀតផងរោងចក្រ Violet ស្ថិតនៅសង្កាត់អូបែកក្អមខណ្ឌសែនសុខរាជធានីភ្នំពេញតកែរោងចក្រនេះគឺជាជនជាតិចិននិងមានកម្មករសរុបជាង 1,000 នាក់និងកាត់ដេរសម្លៀកបំពាក់យីហោម៉ាកណៃ Matalat Carter និង CNA លោកនៅនាងជាទីមេត្រីនៅឯខេត្តត្បូងឃ្មុំឯណោះវិញប្រជាពលរដ្ឋជាង100គ្រួសារនៅក្នុងខេត្តនេះអះអាងថាសមាជិកចម្រុះនិងប្រជាការពារភូមិរាប់រយនាក់បានដើរគំរាមពលរដ្ឋមិនអោយតវ៉ាការពារដីសហគមន៍ស្រែប្រាំងជាង 1,000 ហិកតាដែលក្រុមហ៊ុនចិនឈ្មោះ Harmonyvin Investment រំលោភយកទាំងស្រុងអ្នកភូមិថាសមាជិកបានប្រើហិង្សាទៅលើពលរដ្ឋ10នាក់និងចាប់ខ្លួនពលរដ្ឋជាច្រើនអ្នកទៀតដើម្បីគំរាមអោយឈប់តវ៉ាបាទលោកសេចក្តីបណ្ឌិតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះប្រជាពលរដ្ឋជា100នាក់រស់នៅភូមិស្រែប្រាំងនិងភូមិបោះស្នោឃុំត្រពាំងព្រីងស្រុកដំបែឲ្យដឹងនៅថ្ងៃទី5សីហាថាប្រជាការពារភូមិនិងកម្លាំងសមត្ថកិច្ចជាង200នាក់ប្រើប្រាស់រថយន្ត50គ្រឿងកំពុងកាងការពារសុវត្ថិភាពឲ្យក្រុមហ៊ុនចិនឈ្មោះ Harmonyvin Investment ដែលកំពុងឈូសឆាយរំលោភដីសហគមន៍ស្រែប្រាំងទាំងស្រុងតំណាងពលរដ្ឋលោកសែមចំណានឲ្យដឹងថាសមត្ថកិច្ចចម្រុះកាន់ដំបងឆក់បានប្រើហិង្សាលើពលរដ្ឋ10នាក់ក្នុងនោះមាន5នាក់ដួលសន្លប់លោកថាសមត្ថកិច្ចបានចាប់ខ្លួនប្រជាពលរដ្ឋ21នាក់យកទៅឃុំខ្លួនមួយយប់នៅស្នងការនគរបាលខេត្តនិងបានដោះលែងមកវិញ20នាក់នៅសល់ម្នាក់ទៀតបញ្ជូនទៅតុលាការលោកបន្ថែមថាមកទល់នឹងពេលនេះសមត្ថកិច្ចនិងប្រជាការពារភូមិរាប់សិបនាក់បានដើរគំរាមប្រជាពលរដ្ឋតាមផ្ទះដើម្បីបង្ខំឲ្យឈប់តវ៉ាទាមទារដីសហគមន៍ចំណែកអ្នកភូមិ50នាក់ទៀតបានរត់ចូលព្រៃគេចខ្លួនមិនជាកងកម្លាំងប្រដាប់អាវុធជាច្រើនអ្នកបានទៅចាប់ប្រជាពលរដ្ឋវាយធ្វើបាបឆក់ឲ្យសន្លប់ព្រមទាំងដកហូតទូរស័ព្ទរបស់ពួកគាត់និងបាទគឺក្រុមហ៊ុនចិនកំពុងតែជួឆាយមិនឲ្យប្រជាពលរដ្ឋណាទៅចូលទៅបានទេហើយកងសមត្ថកិច្ចក៏ដូចជាប្រជាការពារភូមិគឺដើរគម្រាមប្រជាពលរដ្ឋឲ្យប្រដេញមិនដៃតាមផ្ទះតែម្ដងបើយើងនៅតែតវ៉ាគេនឹងចាប់ដាក់គុកអញ្ចឹងណាតំណាងពលរដ្ឋម្នាក់ទៀតដែលកំពុងលាក់ខ្លួនក្នុងព្រៃគឺលោកស្រីសុតណុនត្អូញត្អែថា
ដីសហគមន៍ស្រែប្រាំងជាង 1,000 ហិកតាគឺជាដង្ហើមសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋចំនួន2ភូមិសម្រាប់ធ្វើស្រែប្រដេញទឹកនិងនេសាទត្រីក៏ប៉ុន្តែបើក្រុមហ៊ុនរំលោភយកនឹងធ្វើឲ្យអ្នកភូមិបាត់បង់ទីកន្លែងអាស្រ័យផលចិញ្ចឹមជីវិតអ្នកស្រីថាក្រុមហ៊ុនចិនបានបោះទីតាំងរំលោភដីសហគមន៍ទាំងមូលដោយមានសមត្ថកិច្ចរាប់រយនាក់ឈរជើងការពារនិងគម្រាមកំហែងចាប់ខ្លួនប្រជាពលរដ្ឋណាដែលហ៊ានងើបតវ៉ាដោយសារភាពសុខតវ៉ាដីហើយឥឡូវហ្នឹងគេកំពុងដល់គម្រាមកំហែងតាមភូមិកំណត់ថាដល់គាត់ចាប់តាមព្រៃអញ្ចឹងណាគ្រូខាងសមត្ថកិច្ចគេហ្នឹងឲ្យនឹងខាងនៃឃុំគេដល់ចុះហ្នឹងខាងជីវពលគេនៅក្នុងភូមិហ្នឹងណាគ្រូចាវាមិនរំលោភយកដីហ្នឹងទាំងមូលទាំងអស់ម្ដងណាគ្រូសុខសុខបីទៅទូសាប់ឲ្យចាចាប់មនុស្សនៅមុខពួកខ្ញុំបីឆក់ជន់ស្រីច្វៃដែរគ្រូពួកខ្ញុំថ្ងៃហ្នឹងដូចចូលឡានដែរហើយពួកវាណាក់ទៅមានលបាំងរៀងគ្រូទោះយ៉ាងណាស្នងការខេត្តត្បូងឃ្មុំលោកបានរត់បដិសេធថានគរបាលមិនបានប្រើហិង្សាលើក្រុមប្រជាពលរដ្ឋដែលមកតវ៉ានោះទេលោកទទួលស្គាល់ថានគរបាលបានចាប់ខ្លួនប្រជាពលរដ្ឋ21នាក់ហើយបានដោះលែងទៅវិញ20នាក់ហើយនៅសល់ម្នាក់ព្រោះជាប់បណ្ដឹងនៅតុលាការពាក់ព័ន្ធនឹងករណីប្រើអំពើហិង្សាលោកបញ្ជាក់ថានគរបាលចុះប្រតិបត្តិការធ្វើឡើងទៅតាមបញ្ជារបស់គណៈបញ្ជាការឯកភាពខេត្តពេលចេញប្រតិបត្តិការម្ដងនៅពេលដែលមានបញ្ជាពីគណៈអង្គការគឺខេតឲ្យទៅបំផ្លែតចឹងទៅមកវិញចឹងទៅគ្មានអ្នកណាទៅវាយគាត់បែកក្បាលឯណាដោយគាត់លើកឯណាទេឥឡូវឲ្យគាត់បង្ហាញទៅអង្គការមែនរដ្ឋាភិបាលបង្ហាញទៅណាក៏បានដែរថាវាយគាត់តាមណាមានតាមណាមានស្នាមមានរបួសនោះវាអត់មានអាស៊ីស្រីនៅពុំតាន់អាចសុំការបំភ្លឺរឿងនេះបន្ថែមពីអភិបាលខេត្តត្បូងឃ្មុំលោកជាមច័ន្ទសុផាន់បានទេនៅថ្ងៃទី5ខែសីហាដោយលោកមិនលើកទូរស័ព្ទចំណែកតំណាងក្រុមហ៊ុនចិន Hamliven Investment ក៏មិនទាន់អាចទទួលបានដែរនៅថ្ងៃដដែលនេះនាយករងទទួលបន្ទុកផ្នែកខ្លោបមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអមសម្អាតយល់ថាប្រសិទ្ធបាអាញាធរខេត្តត្បូងឃ្មុំប្រើហឹង្សាដើម្បីដោះស្រាយបញ្ហាវិវាទដីធ្លីនេះគឺជាការរំលោភសិទ្ធិមនុស្សហើយនឹងនាំឲ្យពលរដ្ឋរងទុក្ខម្ដងហើយម្ដងទៀតលោកថាអាញាធរមានទូរទស្សន៍បំរើប្រជាពលរដ្ឋហើយត្រូវដោះស្រាយបញ្ហានេះដោយសន្តិវិធីដែលអាចទទួលយកបានអញ្ញាធោគឺជាអ្នកបម្រើពលរដ្ឋបញ្ហាពលរដ្ឋជួបទុកក៏ជួបទុកលំបាកគឺអញ្ញាធោជាអ្នកដោះស្រាយហើយបើសិនជាបញ្ហាដែលទៅគម្រាមកំហែងបំផិចបំភ័យប្រជាពលរដ្ឋអានឹងមិនមែនជាតួនាទីរបស់អញ្ញាធោទេហ្នឹងគឺត្រូវតែមានវិធានការឲ្យក្នុងការដោះស្រាយសម្រាប់ពួកគាត់ប្រៃសហគមន៍ភូមិស្រែប្រាំងមានទំហំជាង 1,000 ហិកតានៅជាប់នឹងព្រែកឆ្លូងស្ថិតនៅក្នុងភូមិស្រែប្រាំងនិងភូមិបោះស្នោឃុំត្រពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំព្រៃសហគមន៍នេះមានទឹកជន់លិចរៀងរាល់ឆ្នាំសម្បូរដោយត្រីនិងសត្វស្លាបរស់នៅហើយអ្នកភូមិរាប់រយគ្រួសារតែងតែប្រមូលផលនេសាទនៅខែវស្សានិងធ្វើកសិកម្មនៅរដូវប្រាំងប្រជាពលរដ្ឋថាអាជ្ញាធរមួយចំនួនបានខុបខិតគ្នាលួចលក់ដីព្រៃសហគមន៍អស់មួយចំនួនធំទៅឲ្យក្រុមហ៊ុនចិននិងបានខុបខិតគ្នាធ្វើប្លង់កម្មសិទ្ធិជាប្រព័ន្ធខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនតកតងនឹងរឿងចំនួនដីធ្លីនេះដែរពលរដ្ឋមានចំនួនដីធ្លីនៅក្នុងខេត្តប្រសេអនុខេត្តត្បូងឃ្មុំនិងខេត្តកោះកុងបានទាមទាររកដំណោះស្រាយមន្ត្រីសង្គមស៊ីវិលជំរុញទៅអាជ្ញាធរខេត្តឬរដ្ឋាភិបាលឲ្យដោះស្រាយជូនពលរដ្ឋឲ្យទាន់ពេលវេលាគណៈបញ្ហាពលរដ្ឋនៅតែអូសបន្លាយមិនទាន់មានដំណោះស្រាយត្រឹមត្រូវនៅឡើយបាទលោកមានរិទ្ធរៀបការអំពីរឿងនេះពលរដ្ឋមានចំនួនដីធ្លីទៅនេះមានអ្នកខ្លះធ្វើការតវ៉ាទាមទារនៅមុខសាលាខេត្តហើយខ្លះទៀតបានធ្វើដំណើរមកដល់រាជធានីភ្នំពេញស្នើសុំឲ្យអាជ្ញាធរថ្នាក់ជាតិជួយអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់តំណាងពលរដ្ឋជា100នាក់មកពីខេត្តស្វាយរៀងត្បូងឃ្មុំកំពង់ស្ពឺនិងខេត្តព្រះសីហនុបានមកដាក់ញត្តិនៅក្រសួងមហាផ្ទៃដើម្បីស្នើសុំលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យជួយអន្តរាគមន៍ផ្ដល់ដំណោះស្រាយបញ្ហាដីធ្លីនិងបញ្ឈប់អាជ្ញាធរមូលដ្ឋានពីការគំរាមកំហែងដល់កសិករនៅខេត្តត្បូងឃ្មុំពីបណ្ដឹងរបស់ពលរដ្ឋស្នើយ៉ាងទទូចដល់លោកសខេងឲ្យជួយអន្តរាគមន៍ដល់អាជ្ញាធរពាក់ព័ន្ធស្ថិតក្រោមរដ្ឋបាលខេត្តឲ្យដោះស្រាយដីធ្លីជូនប្រជាកសិករឲ្យបានសមស្របនិងដោយសន្តិវិធីចំណែកប្រជាពលរដ្ឋដែលជាអ្នករងគ្រោះប្រមាណ650នាក់នៅខេត្តកោះកុងក៏បាននាំគ្នាមកតវ៉ាទាមទារនៅមុខសាលាខេត្តកោះកុងនៅថ្ងៃទី5ខែសីហាដើម្បីដាក់ញត្តិទាមទារឲ្យមានការដោះស្រាយបញ្ហាដីធ្លីការកាត់ឈើដីជូនពលរដ្ឋដោយតាមសេចក្តីប្រកាសព័ត៌មានរបស់ទីស្តីការគណៈរដ្ឋមន្ត្រីនិងលិខិតរបស់ក្រសួងមហាផ្ទៃចុះកាលពីខែកក្កដាឆ្នាំ2020
ពលរដ្ឋមានបញ្ហាដីធ្លីនៅខេត្តព្រះសីហនុនៅក្នុងភូមិអង្គឃុំរៀមស្រុកព្រៃនប់លោកស្រីសុសហាសណោះដែលត្រូវបានអាជ្ញាធរបណ្តេញចេញពីដីធ្លីរបស់លោកស្រីប្រាប់ថាដោយសារអាជ្ញាធរបានចាប់តំណាងពលរដ្ឋនិងព្រមានប្តឹងពលរដ្ឋជាច្រើននៅក្នុងតំបន់ដែលលោកស្រីរស់នៅធ្វើឲ្យពលរដ្ឋបានចាកចេញពីដីមានចំនួននោះលោកស្រីរំលឹកថាក្នុងពេលអាជ្ញាធរបណ្តេញពលរដ្ឋកាលពីចុងខែកក្កដារបស់របរប្រើប្រាស់នឹងអីវ៉ាន់ក្នុងផ្ទះលោកស្រីត្រូវអាជ្ញាធរដកហូតអស់ដូច្នេះហើយពេលនេះលោកស្រីគ្មានទាំងដីផ្ទះសម្បែងនិងរបស់របរប្រើប្រាស់នោះទេខ្ញុំចង់ពៀវនៀវឲ្យថាហ្នឹងហើយចង់ពៀវនៀវថាឲ្យពួកគាត់យកដីពួកខ្ញុំហើយឲ្យគាត់លើកលែងទោសឲ្យពួកដែលក្នុងភូមិខ្ញុំទាំងអស់គ្នាតើបានអត់លោកពូចាចាលោកពូខ្ញុំសុំនិយាយថាផ្ទះគេរស់អស់ហើយសុំតាកុំឲ្យគាត់តាមចាស់ពួកខ្ញុំទៀតទៅបានហើយខ្ញុំចង់ជំនុំពរតែប៉ុណ្ណឹងអាស៊ីសេរីបានព្យាយាមសុំការពន្យល់ជុំវិញការដោះស្រាយបញ្ហានេះពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រអ្នកនាំពាក្យសាលាខេត្តព្រះសីហនុលោកខៀងភិរមនិងអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាភូថងនៅថ្ងៃទី5ខែសីហាក៏ប៉ុន្តែគ្មានអ្នកទទួលទូរស័ព្ទទោះយ៉ាងណាលិខិតរបស់មន្ត្រីបរិស្ថានខេត្តព្រះសីហនុចុះកាលពីថ្ងៃទី28ខែកក្កដាឲ្យដឹងថាកម្លាំងឧទ្យានរក្សរបស់ខេត្តបានចុះល្បាតតំបន់ឧទ្យាននៅក្នុងភូមិអង្គឃុំរៀមស្រុកព្រៃនប់ហើយបានជួបពលរដ្ឋ4នាក់កំពុងកាប់ទន្ទ្រានព្រៃក្នុងគោបំណងកាន់កាប់ដីធ្លីធ្វើជាកម្មសិទ្ធិដោយខុសនឹងច្បាប់កម្លាំងរាជានរៈបាននាំខ្លួនមនុស្សទាំង4នាក់នោះទៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុដើម្បីធ្វើការសាកសួរអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តព្រះសីហនុអ្នកស្រីជីបស្ធីរីឲ្យដឹងថាសមត្ថកិច្ចបានដោះលែងពលរដ្ឋទាំង4នាក់នោះវិញហើយដោយអនុញ្ញាតឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នអ្នកស្រីឲ្យដឹងថាកន្លងមកអាជ្ញាធរធ្លាប់ផ្ដល់ដីឲ្យពលរដ្ឋជាធ្នូនឹងការចាក់ចេញក៏ប៉ុន្តែដីនោះទំហំតូចពេកទើបពលរដ្ឋភាគច្រើនមិនព្រមទទួលយកមន្ត្រីសិទ្ធិមនុស្សរូបនេះជំរុញតែអាជ្ញាធរផ្ដល់ដីកន្លែងផ្សេងទៀតដែលមានទំហំសមរម្យឲ្យពលរដ្ឋទើបពួកគាត់អាចធ្វើចំការឬបង្កបង្កើនផលបានគាត់ស្មានចាប់ផ្ដើមពីលេខ0ទៅហើយឥឡូវអត់មានអីទាំងអស់ក៏គ្មានផ្ទះក៏អស់សំភារៈកាក់របស់ប្រើប្រាស់ក៏អស់ចាអាជ្ញាធរគួរតែជួយសម្រួលពួកគាត់ដែរក្នុងរឿងហ្នឹងណារីឯករណីចំនួនដីធ្លីនៅខេត្តកោះកុងវិញប្រធានសមាគមកសិករកម្ពុជាលោកថេងសវឿនសង្កេតឃើញថាអាជ្ញាធរថ្នាក់ជាតិរួមមានក្រសួងមហាផ្ទៃនិងទីស្តីការគណៈរដ្ឋមន្ត្រីបានចេញលិខិតឲ្យអាជ្ញាធរថ្នាក់ខេត្តពន្យារការដោះស្រាយជូនដល់ពលរដ្ឋក៏ប៉ុន្តែអាជ្ញាធរថ្នាក់ខេត្តនៅមិនទាន់បានដោះស្រាយដោយអាជ្ញាធរថ្នាក់ជាតិណែនាំនោះទេលោកថេងសវឿនជំរុញតែអាជ្ញាធរថ្នាក់ខេត្តឲ្យពន្យារការងារដោះស្រាយបញ្ហាដីធ្លីជូនពលរដ្ឋឲ្យបានដូចទៅនឹងការណែនាំរបស់អាជ្ញាធរថ្នាក់ជាតិពីអាជ្ញាធរខេត្តគ្រប់ជាន់ថ្នាក់ធ្វើការបង្ហាញដល់ជើងសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធឬក៏អង្គការសង្គមស្ថាប័នពាក់ព័ន្ធចុះធ្វើការដោះស្រាយបញ្ហាដីធ្លីជូនពលរដ្ឋគាត់ឲ្យបញ្ហានេះនឹងកាន់តែអូសបន្លាយពីម្លេះយូរអង្វែងទៅកាលពីខែកក្កដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាទៅក្រសួងនិងរដ្ឋបាលថ្នាក់ក្រមជាតិឲ្យកាត់ជ្រៀលដីនិងផ្ដល់បានកម្មសិទ្ធិជូនដល់ពលរដ្ឋដែលបានកាន់កាប់និងអាស្រ័យផលជាក់ស្ដែងយូរឆ្នាំដែលតំបន់ទាំងនោះរួមមានតំបន់ការពារធម្មជាតិនិងគម្របព្រៃឈើនៅក្នុងខេត្តកោះកុងព្រះវិហារឧត្តរមានជ័យស្ទឹងត្រែងរតនគិរីនិងខេត្តមណ្ឌលគិរីជាដើមទោះជាយ៉ាងណាអាជ្ញាធរនៅតាមបណ្ដាខេត្តទាំងនោះនៅតែបណ្ដេញពលរដ្ឋនឹងចាប់ខ្លួនពលរដ្ឋណាដែលមានបញ្ហាដីធ្លីដដែលមកដល់ពេលនេះដោយចោទប្រកាន់ពួកគេថាចូលទន្ទ្រានដីរដ្ឋដោយខុសច្បាប់ខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលប្រតិកម្មទៅនឹងសេចក្តីព្រាងច្បាប់របស់រដ្ឋាភិបាលដែលរឹតបន្តឹងដល់ការស្លៀកពាក់របស់ស្ត្រីនៅតាមទីសាធារណៈពួកគេថាសេចក្តីព្រាងច្បាប់នេះគឺជាការបិទសិទ្ធិសេរីភាពរបស់ស្ត្រីនិងដាក់កំហុសទៅលើស្ត្រីដែលជាជនងាយរងគ្រោះក្នុងការរំលោភបំពានផ្លូវភេទទៅវិញពួកគេអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់សេចក្តីព្រាងច្បាប់នេះចេញដើម្បីធានាថាសិទ្ធិស្ត្រីត្រូវបានគោរពនិងលើកកម្ពស់ឲ្យបានត្រឹមត្រូវបាទលោកអេរ៉ាស្មីរាយការណ៍ព័ត៌មាននេះនិស្សិតឆ្នាំទី3មួយរូបនៃសាកលវិទ្យាល័យមួយក្នុងទីក្រុងភ្នំពេញឈ្មោះរីដាអាយុ23ឆ្នាំ
បានប្រាប់ថានាងមិនពេញចិត្តចំពោះការបង្កើតច្បាប់ដែលរឹតបន្តឹងដល់ការស្លៀកពាក់របស់ស្ត្រីនោះទេ។យុវតីរូបនេះបានបន្តថាករណីចាប់រំលោភកើតទៅលើស្ត្រីនិងកុមារមិនបណ្តាលមកពីការស្លៀកពាក់នោះទេតែមកពីការអនុវត្តច្បាប់លើជនល្មើសមិនបានត្រឹមត្រូវ។សម្រាប់ខ្ញុំគាត់គួរតែរឹតបន្តឹងច្បាប់ដែលមានស្រាប់ច្បាប់ដែលមានស្រាប់គឺដាក់ទោសទណ្ឌទៅលើអ្នកដែលបង្កមានន័យថាជនបង្កត្រូវតែទទួលទោសចំណែកស្ត្រីរស់នៅក្នុងទីក្រុងភ្នំពេញម្នាក់ទៀតឈ្មោះគុណធាក៏សម្ដែងការមិនពេញចិត្តចំពោះការរឹតបន្តឹងទៅលើស្ត្រីក្នុងការស្លៀកពាក់នេះដែរដោយរៀបរាប់ថាករណីចាប់រំលោភបំពានកើតមានឡើងទៅលើស្ត្រីភាគច្រើនក៏ប៉ុន្តែរដ្ឋាភិបាលបែរជាមកបង្កើតច្បាប់ហាមទៅលើស្ត្រីក្នុងការស្លៀកពាក់ទៅវិញនេះបង្ហាញឲ្យឃើញថាបទល្មើសរំលោភកើតឡើងជាកំហុសមកពីការស្លៀកពាក់របស់ស្ត្រីដែលជាជនរងគ្រោះទៅវិញស្ត្រីរូបនេះបានបន្តថាប្រពៃណីនិងសក្តីថ្លៃថ្នូររបស់ជាតិគឺស្ត្រីអាចតែសារបានស្របគ្នាទៅនឹងការប្រព្រឹត្តសិទ្ធិនិងការសម្រេចចិត្តរបស់ពួកគេបានពេញលេញការស្លៀកពាក់គឺជាជំរើសមួយរបស់ស្ត្រីដែលមិនត្រូវទទួលរងនឹងការគាបសង្កត់ឬរឹតបន្តឹងនោះឡើយខ្ញុំគិតថាតើស្អីស្អីជាវប្បធម៌សម្រាប់អស់យើងប៉ិតប្រកបតែយើងគួរតែបិថែរសាជាជាងយើងមកជជែកធ្វើញែកជាក់ទោះអ្នកណាគួរស្លៀកពាក់អីអ្នកណាមិនគួរស្លៀកពាក់អញ្ចឹងណាអ្នកផលិតវីដេអូ blog កញ្ញា Hetrin Hari ប្រាប់ថារដ្ឋាភិបាលគួរតែបញ្ឈប់វប្បធម៌បន្ទោសទៅលើជនរងគ្រោះជាស្ត្រីនៅពេលដែលមានករណីបៀតបៀនផ្លូវភេទកើតឡើងកញ្ញាយល់ថារដ្ឋាភិបាលត្រូវតែរសារនៅអ្វីដែលជាសិទ្ធិសក្តីសម្រាប់ចិត្តរបស់ស្ត្រីហើយគាំទ្រឲ្យស្ត្រីអាចប្រើប្រាស់សិទ្ធិនេះឲ្យបានពេញលេញកញ្ញាបានបន្តថាដោយសារភាគច្រើននៃអ្នកបង្កើតច្បាប់និងអ្នកអនុវត្តច្បាប់គឺជាបុរសដែលពួកគេមិនយល់ពីផ្នត់គំនិតរបស់ស្ត្រីនឹងតែងតែបង្កើតអ្វីដែលរារាំងដល់ការរីកចម្រើនរបស់ស្ត្រីគួរតែមានស្ត្រីច្រើនដើម្បីធ្វើជាអ្នកដឹកនាំនិងធ្វើជាឲ្យអ្នកដំណើរដូចជាអ្នកផ្សាយសម្រាប់ចិត្តមតិរិះគន់ទាំងអស់នេះកើតឡើងនៅពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងធ្វើសេចក្តីព្រាងច្បាប់ស្តីពីសន្តិភាពសាធារណៈដែលនៅក្នុងច្បាប់នេះមាន8ជំពូកនិង48មាត្រាមាត្រា36បានហាមស្ត្រីស្លៀកពាក់ខ្លីខើចលើខើចក្រោមឬស្លៀកពាក់បង្ហាញផ្នែកខ្លះនៃគេភេទនៅតាមសាធារណៈដែលច្បាប់នេះអះអាងថាអាចប៉ះពាល់ដល់ប្រពៃណីជាតិនិងសេចក្តីថ្លៃថ្នូរមាត្រានេះក៏បានរឹតបន្តឹងផងដែរទៅលើបុរសមិនឲ្យស្លៀកខោមិនមានអាវឬស្លៀកតែខោទ្រនាប់បង្ហាញផ្នែកខ្លះនៃគេភេទនៅតាមសាធារណៈនោះទេកន្លងមកអង្គការសង្គមស៊ីវិលនិងគណៈបព្វឆັງធ្លាប់បានរិះគន់ថាសេចក្តីព្រាងច្បាប់ស្តីពីសន្តិភាពសាធារណៈនេះគឺបង្កើតឡើងដើម្បីរឹតបន្តឹងដល់សេរីភាពនិងការប្រមូលផ្តុំរបស់ប្រជាពលរដ្ឋលើពីនេះច្បាប់នេះរឹតបន្តឹងស្ត្រីមិនឲ្យស្លៀកពាក់សម្លៀកបំពាក់លើខ្លួនប្រាណរបស់ខ្លួនតាមតែចិត្តនាពេលអនាគតខាងមុខសម្រាប់ទោសព្រហ្មទណ្ឌវិញនៅក្នុងសេចក្តីព្រាងច្បាប់នេះមិនបានចែងលម្អិតថាស្ត្រីដែលមិនគោរពតាមច្បាប់នេះនឹងត្រូវទទួលពិន័យបែបណាឲ្យបានពិតប្រាកដនោះទេក៏ប៉ុន្តែច្បាប់នេះបានកំណត់ទោសទណ្ឌយ៉ាងទូលំទូលាយថាបើអាជ្ញាធរមានសមត្ថកិច្ចមើលឃើញថាមានបទល្មើសអាជ្ញាធរនឹងចាត់វិធានការជាការប្រមានជាការសម្រោះសម្រួលសំណងឲ្យបានត្រឹមត្រូវឬពិន័យជាប្រាក់ហើយក៏អាចបញ្ជូនទៅតុលាការជាដើមអនុប្រធានការពារផ្លូវច្បាប់នៃក្រសួងកិច្ចការនារីអ្នកស្រីសូស៊ីណេតប្រាប់អាស៊ីសេរីថាអ្នកស្រីនៅតែមិនទាន់យល់ពីខ្លឹមសារនៃច្បាប់ទាំងមូលដូច្នេះមិនអាចបកស្រាយអ្វីបាននៅឡើយទេនៅរសៀលថ្ងៃទី4ខែសីហានេះអាស៊ីសេរីក៏បានព្យាយាមតាក់ទងទៅមន្ត្រីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រជុំវិញបញ្ហានេះតែទូរស័ព្ទមិនមានអ្នកទទួលនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសម្បត្តិយល់ថាប្រតិកម្មរិះគន់និងជំទាស់ទៅលើសក្តីព្រៀងច្បាប់នេះព្រោះវាផ្ទុយទៅនឹងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងកតិកាសញ្ញាស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមនិងវប្បធម៌ជាដើមលោកបន្តថាសក្តីព្រៀងច្បាប់នេះរំលោភទៅលើសិទ្ធិបុគ្គលរបស់ប្រជាពលរដ្ឋដែលទាមទារឲ្យមានការពិភាក្សាជាសាធារណៈឲ្យបានត្រឹមត្រូវអញ្ចឹងបញ្ហាដែលទាញទៅចោលសកម្មថាជាទង្វើមួយដែលធ្វើឲ្យមានបាត់ល្មើសខាងដើមនឹងខ្ញុំមិនចូលត្រមវាទៅតបញ្ហាទាំងអស់នេះបើទោះបីជាមិនទាន់មានច្បាប់នេះនៅឡើយក្តីកន្លងទៅអាជ្ញាធរមូលដ្ឋានបានចាត់វិធានការទៅលើស្ត្រីដែលប្រកបមុខរបរលក់ទំនិញតាមអនឡាញរហូតដល់ចាប់ស្ត្រីដែលប្រព្រឹត្តតាមបណ្ដាញសង្គម Facebook ម្នាក់ឈ្មោះវ៉ាន់រចនាហៅថៃស្រីនាងដាក់ពន្ធនាគារដោយរងការចោទប្រកាន់ថាការជួញដូរមនុស្សនិងអាជីវកម្មផ្លូវភេទ
ការចាប់ខ្លួននេះកើតមានឡើងក្នុងខែកុម្ភៈកន្លងទៅធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមាននិងបញ្ជាឲ្យសមត្ថកិច្ចចាត់វិធានការនិងប្លុករាល់ការផ្សព្វផ្សាយ live លក់ផលិតផលតាមអនឡាញរបស់ស្ត្រីដែលលោកថាបានបង្ហាញភាពសិចស៊ីជ្រុលហួសហេតុពេកធ្វើឲ្យប៉ះពាល់ខ្លាំងដល់កិត្តិយសនិងសិលធម៌របស់ស្ត្រីខ្មែរលើពីនេះលោកហ៊ុនសែនថែមទាំងបានចាត់ទុកថាស្ត្រីដែលស្លៀកពាក់ខ្លីខាច់លើខាច់ក្រោមជាការជំរុញឲ្យបរោះប្រព្រឹត្តអំពើហិង្សាផ្លូវភេទនិងការជួញដូរមនុស្សទៅវិញសង្គមស៊ីវិលនិងប្រជាពលរដ្ឋស្នើឲ្យរដ្ឋាភិបាលទម្លាក់ចោលសេចក្តីព្រាងច្បាប់នេះជាបន្ទាន់ព្រោះច្បាប់នេះមិនបានធ្វើឲ្យប្រសើរឡើងដល់ការអភិវឌ្ឍសិទ្ធិរបស់ស្ត្រីនោះទេពួកគេអំពាវនាវឲ្យរដ្ឋាភិបាលចាត់វិធានការឲ្យមានប្រសិទ្ធភាពនិងអនុវត្តទោសដល់ជនទាំងឡាយណាដែលប្រព្រឹត្តបទល្មើសក្នុងអំពើហិង្សាផ្លូវភេទទៅលើស្ត្រីនិងក្មេងស្រីព្រោះថាជាកំហុសរបស់ជនល្មើសមិនមែនមកពីការស្លៀកពាក់របស់ស្ត្រីនោះទេខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនន िती សុខភាពលោកអ្នកនាងជាទីមេត្រីវិជ្ជាបណ្ឌិតជំនាញលើកឡើងថាការថែរក្សាតម្រងនោមឬក្រលៀនគឺមានសារៈសំខាន់ណាស់សម្រាប់សុខភាពមនុស្សម្នាក់ៗដើម្បីផលិតអរម៉ូននិងបញ្ចេញកាកសំណល់ចេញមកក្រៅតាមរយៈការបន្ទោបង់មុខងាររបស់ក្រលៀនរួមមានច្រោះយកកាកសំណល់មិនល្អកម្រិតជាតិទឹកលើសនិងលាងសម្អាតឈាមតើគេមានវិធីនានាខ្លះដើម្បីការពារនិងថែរក្សាក្រលៀនឲ្យមានសុខភាពល្អបាទនៅក្នុងនីតិសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីម៉ាសធីនីសូមរាយការណ៍ជូនពឹសស្ដាមពីរឿងនេះដូចតទៅវិជ្ជបណ្ឌិតជំនាញផ្នែកជំងឺទូទៅដើមកំណត់ខ្មែរអមេរិកម្នាក់អះអាងថាបញ្ហាដែលនាំឲ្យក្រលៀនឬតម្រងនោមខូចទាំងពីរគឺដោយសារបញ្ហាធំធំមួយចំនួនដូចជាការទទួលទានអាហារដែលមានជាតិអំបិលច្រើនកើតជំងឺលើឈាមឬសម្ពាធឈាមខ្ពស់ហើយនឹងកើតជំងឺទឹកនោមផ្អែមជាលោកវិជ្ជបណ្ឌិតផេងសុធាដែលបច្ចុប្បន្នធ្វើការនៅក្នុងមន្ទីរពេទ្យ1នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាមានប្រសាសន៍ប្រាប់ប្រសិទ្ធស្រីតាមទូរស័ព្ទថាបន្ថែមពីមូលហេតុទាំងនេះការប្រាថ្នាច្រើនហួសកម្រិតរយៈពេលយូរការទទួលទានសូរ៉ាច្រើនហួសហេតុក៏បណ្ដាលឲ្យខូចតម្រងនោមផងដែរទី1នៅស្រុកខ្មែរយើងយើងញ៉ាំអំបិលច្រើនជាងអំបិលរបស់ប្រៃប្រៃធ្វើឲ្យកលៀនយើងដើរស្រួលមកពីលើឈាមជាប្រយោជន៍លើឈាមអាចធ្វើឲ្យកលៀនយើងដើរស្រួលទៅទុកលើឈាមយូរអាចធ្វើឲ្យកលៀនយើងខូចណាទី1ទី2ទឹកនោមផ្អែមអ្នកខ្លះកើតមកដោយសារមានឪពុកម្ដាយមានទឹកនោមផ្អែមប៉ុន្តែអានឹងភាគតិចដែរឪពុកម្ដាយមានទឹកនោមផ្អែមកើតទឹកនោមផ្អែមច្រើនតើអ្នកខ្លះដូចថាយើងញ៉ាំទៅធាត់ដូចយើងមកស្រុកខ្មែរយើងឲ្យដូចថាមានសាច់មានឈាមណាការញ៉ាំនឹងដូចថាញ៉ាំប្រៃក៏ច្រើនញ៉ាំជាតិស្ករក៏ច្រើនហើយអាទឹកនោមវាចេះឡើងដល់ពេលទឹកនោមចេះឡើងកើតអាជាតិទឹកនោមផ្អែមហ្នឹងហើយទៅកើតទឹកនោមផ្អែមហ្នឹងអាហ្នឹងក៏អាចធ្វើឲ្យកលៀនយើងដើរស្រួលដែរចាស់កែតំពោះសុខភាពវបអឹមឌីឲ្យដឹងដែរថាការប្រថ្នាំផ្សះច្រើនហួសហេតុនិងថ្នាំព្យាបាលជំងឺរលាកក្រពះរយៈពេលយូរគឺអាចបំផ្លាញក្រលៀនឬនាំឲ្យកលៀនឈឺរ៉ាំរ៉ៃចាកការបរិភោគរបបអាហារមិនល្អដូចជាអាហារដែលសម្បូរជាតិខ្លាញ់ជាតិអំបិលច្រើនជាតិស្ករច្រើននិងអាហារផ្អាប់ទុកបានយូរគឺនឹងនាំឲ្យកើតជំងឺលើឈាមការលើសទម្ងន់ខ្លាំងនិងជំងឺទឹកនោមផ្អែមចាចំណែកឯការទទួលទានសូរ៉ាបន្តិចបន្តួចវិញដើម្បីសុខភាពគឺมันប៉ះពាល់ដល់តម្រងនោមនោះទេក៏ប៉ុន្តែបើសិនបើការទទួលទានសូរ៉ានោះច្រើនហួសហេតុពេកគឺវានឹងនាំឲ្យខូចក្រលៀនជាលោកវិជ្ជបណ្ឌិតផេងសុធីមានប្រសាសន៍បន្តថាតម្រងនោមឬក៏ក្រលៀនមានមុខងារសំខាន់ណាស់ក្នុងការលាងច្រោះទឹកហើយនិងកាកសំណល់ជាតិពុលមួយចំនួនចេញពីក្នុងឈាមកាកសំណល់មិនល្អទាំងនោះគឺស្តុកទុកក្នុងផ្លោកនោមរួចមកនិងបញ្ចេញមកក្រៅតាមរយៈការបន្ទោបង់ឬទឹកមូតចាំបន្ថែមពីនេះតម្រងនោមមានមុខងារគ្រប់គ្រងកម្រិតជាតិអំបិលនិងប៉ូតាស្យូមសំខាន់ជាងនេះទៅទៀតតម្រងនោមក៏ជាស្រីរាងដែលផលិតជាតិអរម៉ូនគ្រប់គ្រងសម្ពាធឈាមនិងគ្រប់គ្រងការផលិតកោសិកាឈាមក្រហមផងដែរច
ាលោកវិជ្ជបណ្ឌិតជំនាញរូបនេះសង្កត់ធ្ងន់ថាប៉ះសិនបើក្រលៀនឈប់ដំណើរការនោះវាបណ្ដាលឲ្យជាតិទឹកនិងសារជាតិពុលទាំងនោះកើតឡើងហើយដែលនាំឲ្យអ្នកជំងឺស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ដូចជាហើមសួតជាដើមចាសស្រីហេតុនេះលោកថាការលាងឈាមគឺជាបច្ចេកទេសទំនើបមួយនៅក្នុងការលាងសម្អាតកាកសំណល់ជាតិពុលចេញពីក្នុងឈាមដល់ពេលក្រលៀនយើងដើរស្រួលអាទឹកដូមនោះអាជាតិទឹកដូមគេហៅ urea អង់គ្លេសគេហៅ urea ពេលក្រលៀនយើងដើរស្រួលវាអត់បញ្ចេញដល់ពេលអត់បញ្ចេញវានៅក្នុងឈាមគេហៅទឹកដូមក្នុងឈាមដល់ពេលអាទឹកដូមក្នុងឈាមនឹងវាឡើងច្រើនទៅវាធ្វើឲ្យយើងវិញបន្តណាណាងុយគេងធ្វើដូចថាហើយល្មមមកហើយតើទឹកក្រលៀនយើងអត់ដាអាម៉ាស៊ីនគេដូរឈាមហ្នឹងអាហ្នឹងម៉ាស៊ីនហ្នឹងឯងជាធ្វើជាក្រលៀនយើងគេយកអាឈាមយើងដែលមានទឹកដូមច្រើននៅក្នុងវាចូលក្នុងអាម៉ាស៊ីនហ្នឹងទៅអាម៉ាស៊ីនហ្នឹងវាយកអាជាតិទឹកដូមហើយជាតិទឹកចេញជាតិអំបិលជាតិអីចេញទៅហើយចូលយកអាឈាមស្អាតហ្នឹងមកឲ្យយើងវិញអាហ្នឹងគេហៅថា dialysis ជាធម្មតាការសម្អាតលាងឈាមគឺត្រូវធ្វើឡើងរយៈពេល4ម៉ោងនិង3ដងក្នុងមួយសប្តាហ៍ការលាងឈាមមិនមែនជាការផ្លាស់ប្ដូរឈាមទេក៏ប៉ុន្តែវាគ្រាន់តែជាការលាងសម្អាតជាតិពុលនៅក្នុងឈាមហើយបញ្ជូនឈាមដែលស្អាតគ្មានជាតិពុលនោះចូលទៅក្នុងខ្លួនរបស់អ្នកជំងឺចាតើគេអាចមានវិធីណាខ្លះដើម្បីការពារនិងថែរក្សាក្រលៀនឲ្យមានដំណើរការល្អទាំងលោកវិជ្ជបណ្ឌិតភេងសុធីនិងគណៈតំពัวសុខភាពបបអឌីផ្ដល់ដំបូន្មានថាវិធីសាស្ត្រដ៏ល្អបំផុតគឺទទួលទានទឹកឲ្យបានច្រើនយ៉ាងហោចណាស់2លីត្រក្នុងមួយថ្ងៃចាហាត់ប្រាណឲ្យបានទៀងទាត់ជាពិសេសគឺដើរឲ្យបានយ៉ាងតិច30នាទីក្នុងមួយថ្ងៃនិង5ថ្ងៃក្នុងមួយសប្តាហ៍បញ្ចុះទម្ងន់និងកាត់បន្ថយការទទួលទានជាតិខ្លាញ់ជាតិប្រៃនិងជាតិស្ករច្រើនពេកដែលទាំងនេះគឺជាមូលហេតុចម្បងនាំឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ក្រលៀនជាតិប្រៃលើឈាមហើយនិងទឹកនោមផ្អែមអា3ហ្នឹងយើងអាចដូចថាសិតអាចព្យាបាលបានញ៉ាំទឹកឲ្យច្រើនជួយដូចថាជាតិអំបិលជាតិស្ករជាតិអីចឹងយើងញ៉ាំទឹកច្រើនទៅវាជួយបញ្ចេញអាជាតិនឹងពីខ្លួនណាដូចតែពេលយើងបាត់ជើងទៅដូចបញ្ចេញពីខ្លួនដែរមិនចឹងហ៎ហើយម្យ៉ាងទៀតបើយើងដូចថាថតយើងញ៉ាំច្រើនពេកយើងត្រូវខំធ្វើដូចថាកាយវិការដូចថាស្រកកឡូហើយយើងញ៉ាំកុំញ៉ាំជាតិស្ករច្រើនពេកអាហ្នឹងអាចធ្វើឲ្យជួយអាជាតិស្ករហ្នឹងក៏ជួយខាងកលៀននឹងដែរអញ្ចឹងណាចាក់កែតំពួមវបអំឌីដដែលបន្តថាការបរិភោគអាហារមានជីវជាតិល្អរួមមានត្រីសាច់គ្រាប់ធញ្ញជាតិបន្លែផ្លែឈើជាពិសេសគឺផ្លែឪឡឹកគឺជួយច្រើនដល់សុខភាពពីព្រោះថាជាតិទឹកដ៏ច្រើនឬលុបនៅក្នុងផ្លែឪឡឹកនេះគឺជួយលាងសម្អាតជាតិពុលនៅក្នុងខ្លួននិងទប់ស្កាត់ជំងឺគ្រោះក្នុងតម្រងនោមផងដែរចាក់ត្រួតពិនិត្យកម្រិតជាតិស្ករក្នុងឈាមនិងសម្ពាធឈាមឲ្យបានទៀងទាត់កាត់បន្ថយការពិសារអាហារមានជាតិប្រៃខ្លាំងពេកនិងត្រួតពិនិត្យទម្ងន់កុំឲ្យឡើងធាត់ខ្លាំងពេកឈប់ជក់បារីហើយកុំលេបថ្នាំពេទ្យច្រើនពេកនឹងជាប្រចាំពីព្រោះថាថ្នាំបំបត្តិការឈឺចុកចាប់ឬក៏ថ្នាំព្យាបាលការរលាកដូចជាថ្នាំអង់ទីប៊ីយោទិកជាដើមនោះប៉ះសិនបើលេបជារៀងរាល់ថ្ងៃវាអាចធ្វើឲ្យក្រលៀនខូចសំខាន់ជាងនេះទៅទៀតគឺត្រូវត្រួតពិនិត្យសុខភាពជាមួយវេជ្ជបណ្ឌិតជំនាញដើម្បីចង់ដឹងថាតើមានជំងឺលើឈាមជំងឺទឹកនោមផ្អែមបញ្ហាជំងឺបេះដូងឬក៏មានបញ្ហាក្រលៀនឬតម្រងនោមចា៎នាងខ្ញុំម៉ៅសុធានីអសីស្រីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទជាចំណានព្រមទាំងក្រុមការងារទាំងអស់សូមអរគុណនិងសូមជម្រាបលា